Alright, so today nè tất cả nha. Ngày nay cứ nhóm trang này nôm nè tất cả nha mà school cho tụi tôi, cứ tụi tôi đã vì mình tự lại kào hát sắp lại. Chẳng đôi nè tất cả nha bạn khởi nhận. Đồng pin này cứ chỉ đồng robot xìm nấu. Mỗi cứ xìm nấu FX bì bọn prime rồi. Hay mùa tiết cứ chỉ... ซิมโนซินะปีปอนด์แปมร้อยเอจีให้งั้นนี่คือย่อมจังไอเนี่ยต่างอ่ะคือว่าดองในคือเนี่ยดองในมุกย่อมปีนี้คือจะดองไพ่ในโดยคือเนี่ยมวยคือจะไพ่ในแบล็คมวยเทียดคือจะไพ่ในนุกจังสมัยดอมโดยเนี่ยต่างอ่ะคือบ้านคือยังดอมปีนี้คือวิมีนฟีเจอร์ของคือเฉินตีผู้วิมีนต่อไล่ประหะไปคือเนี่ยคอนดาซิมโนซินะคือวิมีนเกียร์เรชั่วประมวยจอดให้นั่งดอมซิมโนเอฟเอ็กซ์คือวิมีนเกียร์เรชั่วแผ่นจอดให้นั่งอันนี้วิมีนประดังใบบุกมวยอันนี้คือประดังปีบุกมวย จังดมตั้งปีนี้คือมีนต่อไล่ประหะประหะสามสัตว์แต่สามสิบแผ่นดอลลาร์ปัจจัยยิ่งเจอท่าซิมโนเอฟเอ็กซ์ประหะเจียยิ่งเท่าเชียงมันติดไปอย่างไอ้ตุ้มจะลองมาเผยแผ่นต่อสามสิบเรียนนี้ประหะเจียสามสัตว์แต่สามแผ่นไอ้โดยเนื้อวิดีโอการปีนิยมทัวร์รีวิวไอ้เนี่ยต้องเอาคะแนนมือหลุดมุนอย่างรีวิวการเนื้อชดคอมรอยซีน่าคือเนื้อเลียงที่แผ่นได้ซ่าสมัยบัตเจ็ตคอมหาสัตว์แล้วยังเกิดท่าเวียนอะไรหล่อจังเกย์ให้ประต่อเมาส์คือเจอซิมโนเอ
nia đôi nhà tặng ngọc nia bàn cười nhầm. Alright, chẳng smart dom sim đâu FX cứ bị miền gear ratio PM chót. Room cho mỗi năng drag bao phía cứ 4 pound rửa mà năng 4 kg là. Hai bên miền tổng còn 250 gram rồi có 2 kg là. Room cho mỗi năng bả đáng 2 bộ muối. Chẳng bao phía thêm cho mỗi năng sim đâu xin á cứ gear ratio bao phía tì chiên mật chót. Hai năng bả đáng bao phía tì chiên mật crop được nè. Hai sản phẩm sim đâu xin á pi pon pram rồi gear ratio. ប្រមួយចុចរួមជាមួយនឹងត្រាក់របស់វាគឺ9 pound ដូចគ្នាឬក៏ 4 kg ដែរទម្ងន់របស់វាគឺ 285 g ដូចគ្នាទៅនឹង FX ប៉ុន្តែអ្វីដែលវាលើសគឺប្រដាងរបស់វា 3 គ្រាប់បុក 1ហើយមួយទៀតខ្ញុំរីកមិនហើយអ្នកទាំងអស់គ្នាប្រើ ហើយចំណែកស៊ីមណូស៊ីណាវិញគឺខ្មៅដែរប៉ុន្តែខ្មៅក្រហមហើយតួខ្លួនរបស់វាគឺលក្ខណៈវាធ្វើមកខ្មៅរលោងហើយភ្លេចភ្លេចអញ្ចឹងមើលទៅវាស្អាតជាងសម្រាប់ខ្ញុំតែសម្រាប់អ្នកទាំងអស់គ្នាពេលវីដេអូដែលខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់គ្នាមើលដងយ៉ាងគឺយើងអាចគប់នុយធ្ងន់ជាងអ្វីដែលវាដាក់បានបន្តិចហើយឡាញ់ខ្លះតែរបស់វាក៏អាចប្រើធំជាងនឹងបានបន្តិចដែរអត់មានបញ្ហាទេហើយប្លែងរបស់ដងផែនីប
power medium ដូចគ្នាអត់មានអីខុសគ្នាទេជាប្រភេទដង graphite ដូចគ្នាប៉ុន្តែដង simono អូ simono ប៉ុន្តែដង pioneer nook នេះគឺវាកាន់នឹងដៃមានអារម្មណ៍ថាយើងស្រាលជាងដង pioneer blast ប៉ុន្តែដងនេះគឺវាមាន converter 6គ្រាប់ឯងជើងចាប់ machine របស់វាគឺជាជើងចាប់ machine របស់ pioneerតោះដូចគ្នារួមជាមួយនឹងដៃកាន់ហើយនឹងបាត់ខែរបស់វាគឺជាប្រភេទ foam ដូចគ្នាអត់មានអីដែលត្រូវ fancy អីហ្មងទេអញ្ចឹងមានប៉ុណ្ណឹងបាត់ចិត្តក្រុម50ដុល្លារព្រោះខ្ញុំគិតថាវីដេអូនេះលឿនដោយសារតែសម្រាប់បាត់ចិត្តប៉ុណ្ណឹងខ្ញុំអត់មានអីត្រូវនិយាយវែកញែកច្រើនទេ technology ដែលមានទាំងប្រមាណនៅលើដងនៅលើដុំនេះក៏វាអត់ញ៉ែញ៉ៃដែរប៉ុន្តែខ្ញុំនឹងអាចយកដងដុំនេះទៅតេស្ត feel ខាងក្រៅផ្ទាល់ដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញថាវាស្រួលលេងវាអាចយកត្រីបានដូចខ្ញុំនិយាយអត់ហើយបងប្អូនអ្នកទាំងអស់ចង់បានឈុតក្រុម50ដុល្លារយកទៅលេងអ្នកទាំងអស់អាចទៅមើលនៅ River ផ្ទាល់ឬអាចទៅតាមខ្ញុំផ្ទាល់បានអញ្ចឹងសម្រាប់បងប្អូនដែលគាត់ទើបចាប់ដើមលេងគាត់មានចំណាប់អារម្មណ៍ចង់ឈានចូលការស្ទូចត្រីហើយអត់ដឹងត្រូវប្រើដងអីសាកទិញស្ទូចដំបូងដើម្បីចង់ដឹងថាខ្លួនឯងចូលចិត្តស្ទូចត្រីអត់អាចមើលបាត់ចិត្តក្រុម50បានព្រោះរបស់ទាំង4នេះដែលនៅលើតុខ្ញុំដង2ដង2ជាប្រភេទ combo ដែលវាមានតម្លៃក្រុម60ដុល្លារទេអញ្ចឹងអាចមើលបានប៉ុន្តែអត់មានគិតខ្សែណាអញ្ចឹងដងដុំវាអាចចន្លោះពី50ទៅ60ឯខ្សែទៀតបងនេះអាចទិញបានបងឲ្យបាន Alright អរគុណអ្នកទាំងអស់គ្នាដែលបានតាមដានតាំងពីដើមដល់ចប់ជាមួយនឹងការ recommend របស់ខ្ញុំទៅលើគ្រឿងសទូចដែលមានតម្លៃក្រុម50ដុល្លារហើយយើងនឹងជួបគ្នានៅពេលដែលខ្ញុំយកដុំនេះនិងដងនេះយកទៅតេស្តប៉ុន្តែ complete like បងអ្នកទាំងអស់គ្នាពេញចិត្តនៅអ្វីដែលខ្ញុំចែកម្លែកហើយកុំភ្លេច subscribe សោះបើសិនជាអ្នកទាំងអស់គ្នាតោះមក subscribe ជួបជាមួយខ្ញុំនៅវីដេអូក្រោយ Peace out. Bye.